ដែលសាតែរូបសម្រាប់មិនធំថយរបស់អ្នកនាងបាទទោះបីជាអ្នកនាងទើបតែសម្រាប់បត់ដែលទើបតែមានវ័យ6ខែហើយក៏ដោយក្នុងចំណោមផលិតផលមួយបែបល្បីៗទាំងនោះសង្កេតឃើញថាអ្នកនាងបានថតផ្សព្វផ្សាយផលិតផលមកដល់ល្បីមួយមកពីប្រទេសតៃវ៉ាន់ដែលមានអាយុកាលជាង40ឆ្នាំមកហើយគឺផលិតផលFarlin ដែលជាផលិតផលប្រើប្រាស់សម្រាប់ក្រុមគ្រួសារនិងកុមារដែលមានផលិតផលជាច្រើនប្រភេទយ៉ាងសម្បូរបែបសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃដែ
ដែលមានដូចជាដើមគូបញ្ជាក់ថាផលិតផលហ្វាលីនបាននាំចូលមកប្រទេសកម្ពុជារយៈពេលជាង10ឆ្នាំមកហើយដែលសព្វថ្ងៃមានលក់នៅតាមបណ្ដាហាងនិងម៉ាត់ជាច្រើននៅទូទាំងប្រទេសកម្ពុជានិងខ្ញុំឯងស្រីនាងពីកម្មវិធី Hot Bus